សង្គមស៊ីវិលលើកឡើងថារបបក្រុងភ្នំពេញគួរមានវិធានការបន្ថែមដើម្បីទប់ស្កាត់គ្រោះថ្នាក់ដោយសារការពុលដែលបង្កកើតឡើងម្ដងហើយម្ដងទៀតនៅខេត្តក្រចេះការលើកឡើងនេះបន្ទាប់ពីកើតមានករណីពុលស្រាសជាថ្មីឡើងវិញនៅស្រុកសម្បូរខេត្តក្រចេះនិងបណ្ដាលឲ្យមនុស្ស5នាក់និងជិត80នាក់មានអាការៈពុលប្រធានអង្គការសម្ព័ន្ធគណនេយ្យភាពកម្ពុជាលោកសនជ័យថារបបក្រុងភ្នំពេញគួរគិតគូរលើវិធានការចំនួន3ដែលចាំបាច់សម្រាប់បង្ការនិងជួយដល់ពលរដ្ឋពីការពុលនេះគឺប្រព័ន្ធជួយអន្តរាគមន៍បន្ទាន់ណាតាមរយៈភ្នាក់ងារផ្ដល់សេវាសុខភាពដូចជំនួយសុខភាពជាដើមត្រូវរៀបប្រព័ន្ធមួយដើម្បីជួយទីពីរគឺត្រូវឲ្យពលរដ្ឋមានការយល់ដឹងអំពីការថែទាំសុខភាពជាពិសេសការបង្ការខ្លួនពីការពុលពីព្រោះអីពលរដ្ឋយើងសព្វថ្ងៃមិនត្រឹមតែខែកចេះទេសម្រាប់ខែផ្សេងៗគឺការរស់នៅរបស់គាត់នឹងនៅស្ថិតនៅក្នុងអនិច្ចភាពងាយរងគ្រោះខ្លាំងណាស់ជាពិសេសតើតើចំណីអាហារជាដើមហើយបញ្ហាទី3រដ្ឋត្រូវមានជាការជួយបន្តទៅជាមជ្ឈបាយដឹកជញ្ជូនមជ្ឈបាយប្រើប្រាស់ថ្នាំការពារកុំឲ្យជាដំណាក់កាលពុលណាបាទលោកបន្ថែមថាករណីពុលនៅខេត្តក្រចេះនេះគឺជាបទពិសោធន៍មួយដែលឆ្លុះបញ្ចាំងឲ្យឃើញថាវិធានការរបស់របបក្រុងភ្នំពេញមិនទាន់ត្រូវបានកែលម្អនៅឡើយលោកបានហៅខេត្តក្រចេះថាជាខេត្តដែលងាយរងគ្រោះក្នុងការពុលរហូតដល់ស្លាប់នេះជាងគេនៅថ្ងៃទី24ខែតុលាមន្ទីរឧស្សាហកម្មនិងសិប្បកម្មខេត្តក្រចេះបានសម្រេចផ្អាកអាជីវកម្មផលិតស្រាសជាង400កន្លែងនិងឈានទៅដល់ការបិទអាជីវកម្មស្រាសនេះបន្ថែមទៀតដែលមានជាង700ទីតាំងបាទទោះជាយ៉ាងនេះក្តីលោកសនជ័យយល់ថានេះគ្រាន់តែជាវិធានការដំបូងប៉ុណ្ណោះលោកថារបបក្រុងភ្នំពេញគួរយកខេត្តនេះជាគោលដើម្បីធ្វើការស្រាវជ្រាវបង្ការកុំឲ្យករណីនេះនៅតែបន្តកើតមាននៅកម្ពុជាលោកស្នើដល់របបក្រុងភ្នំពេញឲ្យពិនិត្យលើវត្ថុធាតុដើមសម្រាប់ផលិតស្រាដែលគេនាំចូលមកពីប្រទេសវៀតណាមលោកថាប្រសិនបើមានការសង្ស័យថាវត្ថុធាតុដើមសម្រាប់ផលិតស្រានាំចូលពីប្រទេសវៀតណាមនេះមានចំណុចគួរឲ្យសង្ស័យនោះត្រូវផ្អាកការនាំចូលដើម្បីកុំឲ្យករណីពុលស្រាសនេះកើតឡើងតទៅទៀត